ភាគីចិនបានបដិញ្ញាជំរុញសហគ្រាសជាង50ទៅវិនិយោគនៅខេត្តកំពង់ស្ពឺឯកឧត្តមបីសំណាងអភិបាលខេត្តកំពង់ស្ពឺបានដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចការងារនៅខេត្តហឺណានប្រទេសចិននិងបានជួបពិភាក្សាជាមួយនឹងលោកវ៉ាងខ្វាងហ្គោនាយកប្រតិបត្តិសហព័ន្ធសហគ្រិនជនជាតិចិនក្រៅប្រទេសខេត្តហឺណាននៅរុស្ស៊ីថ្ងៃទី4ខែកញ្ញាឆ្នាំ2023លោកនាយកប្រតិបត្តិសហព័ន្ធសហគ្រិនជនជាតិចិនក្រៅប្រទេសខេត្តហឺណានបានបដិញ្ញាចិត្តជំរុញសហគ្រាសជាង50ទៅវិនិយោគនៅខេត្តកំពង់ស្ពឺដែលផ្ដោតទៅលើវិស័យកសិកម្មជាពិសេសគឺការចិញ្ចឹមគោជ្រូកក៏ដូចជាឧស្សាហកម្មកែច្នៃសាច់គោនិងសាច់ជ្រូកនៅក្នុងដំណើរទស្សនកិច្ចការងារនៅខេត្តហឺណាននៃប្រទេសចិនឯកឧត្តមវិសំណាងបានទស្សនកិច្ចមជ្ឈមណ្ឌលស្រាវជ្រាវបច្ចេកវិទ្យាកសិកម្មទំនើបដោយប្រើប្រាស់ drone និងគ្រឿងយន្តកសិកម្មព្រមទាំងទៅមើលការកែច្នៃនិងវេចខ្ចប់សត្វឈាមដែលអាចធ្វើបានពី4000ទៅ5000ក្បាលក្នុងមួយថ្ងៃមិនត្រឹមតែប៉ុណ្ណោះលោកបានទៅទស្សនកិច្ចនៅរោងចក្រវេចខ្ចប់ចំណីអាហារដែលរួមមានអាហារឆៅអាហារឆ្អិននិងជ្រក់ផងដែរសូមជម្រាបជូនផងដែរថាខេត្តហឺណានគឺជាខេត្តដែលមានសេដ្ឋកិច្ចធំជាងគេទី5របស់ប្រទេសចិននិងជាខេត្តដែលមានវិស័យកសិកម្មឈានមុខគេទី1នៅប្រទេសចិនផងដែរនេះបើយោងតាមអភិបាលខេត្តកំពង់ស្ពឺធ្វើការស្វែងរកផ្ទះក្នុងក្តីស្រមៃរបស់លោកអ្នកតាមរយៈគេហទំព័រឬក្នុងកម្មវិធី App Harbor Property